បាទពុកម៉ែបងប្អូននៅពីក្រោយមកខាងនៃឡេស៊ីប៊ីចផ្លូវទល់ទៅនឹងសាន់សេតប៊ីចបាទមានកន្លែងមួយថ្មមួយស្អាតមែនទែនបាទ